ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ប្រាសាទលឹងវិញម្ដងហើយបងប្អូនបាទចំណែកប្រាសាទលឹងនេះគឺស្ថិតនៅក្នុងក្រុមប្រាសាទកោះកេគឺមានរហូតដល់ទៅ4ប្រាសាទតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំដាក់វីដេអូអំពីប្រាសាទលឹងទាំង4នេះនៅក្នុងវីដេអូនេះតែមួយតែម្ដងបាទបងប្អូនបាទបើយើងធ្វើដំណើរពីកាតាលិចហ្នឹងគឺបន្ទាប់ពីប្រាសាទក្រចាប់ប្រាសាទស្រឡៅនេះទៅគឺមានប្រាសាទលឹង4លឹង3លឹង2និងលឹង1បងប្អូនបាទហើយនៅប្រាសាទលឹង4នេះគឺស្ថិតនៅដើមគេបងប្អូនបាទបើយើងធ្វើដំណើរពីកើតទៅបាទយើងឃើញថាប្រាសាទលឹងទាំង4នេះគឺមានការបាក់បែកដំបូលជាច្រើនមែនទែនបងប្អូនបាទហើយកសាងអំពីថ្មភក់ហើយដំបូលខាងលើក៏បានបាក់ធ្លាក់បាទចំណែកប្រាសាទលឹងទី4នេះគឺបានន័យថាទំហំហ្នឹងគឺមានទំហំធំជាងគេបាទបន្ទាប់មកលឹង3ប្រាសាទលឹង3នេះក៏មានការបាក់បែកខ្លាំងមែនទែនគឺបាក់បែកអស់ហើយនៅធ្វើឲ្យរូបសំណាក់លឹងហ្នឹងគឺដេកនៅលើដីតែម្ដងបងប្អូនបាទគឺគួរឲ្យសោកស្ដាយយើងឃើញថាបាក់បែកច្រើនបាទបាទប្រាសាទលឹងទាំង4នេះគឺមានទំហំតូចតូចហ្នឹងគឺស្ថិតនៅក្នុងក្រុមប្រាសាទកោះកេដែលសម័យបុរាណគេហៅថាឆកកគីឬក៏ឆកកជារៈបាទរាជធានីសម័យបុរាណបាទបាទប្រាសាទលឹងទាំង4នេះគឺកសាងដោយព្រះបាទជ័យវរ្ម័នទី4ឧទ្ទិសថ្វាយដល់ព្រះឥសូរក្នុងព្រហ្មញ្ញសាសនាបាទបានចឹងសូមបងប្អូនទស្សនាបន្តទៀតជាមួយខ្ញុំបាទជាបន្តទៀតបាទបាទយើងឃើញថាកសាងស្តៀងគ្នាតែម្ដងបងប្អូនសម្រាប់ចំពោះប្រាសាទលឹងទាំង4នេះគឺកសាងស្តៀងគ្នាបាទកសាងអំពីថ្មភក់បាទក្រុមប្រាសាទកោះគេនេះគឺមានប្រាសាទជាច្រើនបងប្អូនមានច្រើនមែនទែនគឺបើយើងអានេះរាប់សង្ខេបទេគឺចំពោះតែប្រាសាទទាំងឡាយណាដែលនៅតាមដងផ្លូវដែលយើងអាចធ្វើដំណើរទៅកំសាន្តបានស្រួលហ្នឹងបាទហើយក៏មានប្រាសាទជាច្រើនទៀតដែលកប់បាត់ដែលកប់នៅក្នុងព្រៃនៅខាងក្រោយនៅព្រៃជ្រៅជ្រៅដែលយើងមិនមានមិនទាន់បានទៅដល់បងប្អូនបាទលើរត់អញ្ញាធរនឹងគាត់កំពុងតែសិក្សាស្រាវជ្រាវនឹងធ្វើផ្លូវទៅកាន់ប្រាសាទជាច្រើនទៀតដែលនៅខាងក្រោយនៅខាងក្នុងបងប្អូនបាទដែលយើងអត់ទាន់បានឃើញបាទបាទប្រាសាទទាំងលឹងទាំង4នេះគឺស្ថិតនៅតាមនិយាយទៅគឺនៅស្ថិតនៅខាងជើងបងប្អូនស្ថិតនៅខាងជើងបារាយឬក៏រហាលនឹងតែម្ដងបងប្អូនបាទហើយយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺមានភ្ញៀវទស្សនាចូលទៅទស្សនាទៅលេងនៅប្រាសាទកោះកេនេះគឺមានច្រើនទាំងភ្ញៀវជាតិនិងអន្តរជាតិមានចំនួនច្រើនមែនទែនបងប្អូនបាទបាទអញ្ចឹងគឺតកតងអំពីប្រវត្តិប្រាសាទនេះខ្ញុំពុំមានអីច្រើនទេបងប្អូនគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណ